បាទគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដានថ្ងៃនេះខ្ញុំមកធ្វើវីដេអូចាស់និងវីដេអូថ្មីបញ្ចូលគ្នាវីដេអូដែលពួកខ្ញុំបានទៅដាំកូនឈើក្រូចសើចនៅនឹងផ្ទះម៉ាក់កាលតាំងពីខែ12ឆ្នាំមុនចុងឆ្នាំ2025កាលខែ12ចុងឆ្នាំចុងខែ2012ឆ្នាំ2025ហ្នឹងឥឡូវនាំពុកម៉ែបងប្អូនមកមើលលទ្ធផលថាតើការដាំការហ្នឹងដោះបានមួយយ៉ៃរួចងាប់បានអីបានងាប់ច្រើនដែរបងប្អូនដោយសារអីវាក្តៅផងឲ្យផងអញ្ចឹងណារួចពូយើងយកមកកាត់ទៅវាក៏ខូចអីដែររួចដំណាំក៏ល្អច្រើនដែរហ្នឹងហើយពុកម៉ែបងប្អូនចង់ឲ្យពុកម៉ែបងប្អូនបានឃើញពីទស្សនភាពផ្ទះរបស់ខ្ញុំឥឡូវរៀងក្រោយមកបានប៉ានេះទៅបានប៉ាបានស្អីគេបានគាត់កាត់មានម៉ាស៊ីនកាត់ម៉ាស៊ីនអីកាត់ស្មៅអញ្ចឹងគាត់កាត់សម្អាតបានស្អាតបានច្រើនផ្ទះរួចដំណាំផងគាត់បានច្រើនមែនតើបានសំរុំសម្រាប់ពួកគាត់ប្តីប្រពន្ធគាត់នៅយាយតាហើយក្តីសុខបងប្អូនខ្ញុំទៅលេងតែខ្ញុំសប្បាយចិត្តឃើញដំណាំកើតអញ្ចឹងហើយក៏វាមិននេះជាមើលខែ7ខែ8ណាខែ7អីហ្នឹងទៅម្ដងទៀតដែរបងប្អូនត្រូវដាក់បន្ថែមពួកខែភ្លៀងហើយយើងទៅដាក់ដាំកុំឲ្យគាត់ពិបាកស្រោចទឹកហ្នឹងហើយពុកម៉ែបងប្អូនអញ្ជើញទស្សនាពីសកម្មភាពរបស់ខ្ញុំបាទក៏ដូចជាម៉ាក់ខ្ញុំប្អូនខ្ញុំក្នុងការដោះដំណាំនៅនឹងដីរបស់យើងកុំឲ្យទៅនៃអរគុណពុកម៉ែបងប្អូនអញ្ជើញទស្សនាមួយវិញទៀតកុំភ្លេចជួយ Subscribe និង Follow ផងពុកម៉ែបងប្អូនអរគុណច្រើននេះជាកម្លាំងចិត្ត Subscribe Follow ឲ្យចូលរូបកណ្ដឹងផងពុកម៉ែបងប្អូននឹងទទួលបានវីដេអូពួកយើងជារៀងរាល់ថ្ងៃអរគុណគ្រប់អញ្ជើញទស្សនាពុកម៉ែបងប្អូនគេម្ដាយសិតស្មៅមើលណាចាក់អស់បីអីអាហ្នឹងខ្លាយវេទនាណារៀងកើតការទេអាណាហ្នឹងចាអស់ចាតែពួកអស់នឹងអត់ប្រយោជន៍ខ្លាយកាត់ផងយកដៃមកតំណាងហ្នឹងនេះហ่ะបើយើងអត់ប្រាខាងទៀតខ្ញុំអត់ឲ្យចូលរៀងឯណាខ្ញុំប្រហែលជាចូលខែ11អីណាខ្ញុំចប់បានប៉ុន្មានដងហើយបាន2ដងហីអូខេមេឃងាប់អស់ហ្នឹងពេលវាផ្លែមកអែម
rồi đón phai tới nắm đi ắt phai bờ bao nhiêu với phai lần bạ mệt ông gọt ban cạp rồi cảm ơn phai nhưng mà bay năng là hột cảm ơn ông tha ta mới đâm trái mình lấy tật lịch mau ngọc ở lịch mình lần độc được về cắt hai lần sẽ lạc vào đồiนี่เข้ามาดอดมาทอดพี่อ่ะ รวมเรีย มาเริ่มแปรมาเตะกาดเจ้ากลายเป็นเพลียงใหญ่ใหญ่กับไรสลิปโปรเตียนเฮ้ยรู้ไปเขาต้องตัวไปมาไงเสร็จมีขมาông đâm ăn mà đau mấy
នេះជ្រុំជើងមិនមួយហ៎វាយថ្ងៃជ្រុះកូនបាត់แล้วไงទៅណើទៅអូនមកអូនជប់ដាក់vì cái tầm khăn nhưng toàn bay nó vì cái trầm thì chúng ta chơi vì cái này tầm khăn nhưng bay nó vì ai cho vì tất cả chặt cắt những bão hay không tính nào chào bà đá nhom đầu phải cái bàn phải ăn lại phải bọn nào ăn thon lươn làm đi làm được rồi làm mà phải làm mấy ăn free này ban đọc lò ta tầm đỏ đâm cả đâm prang muốn bong ôn đâm prang muốn lỡ chập đá máy chập đá nam khỏi nằm khói ban được tù phơi bà đá nè so nằm khỏi ban phơi lại đâm khỏi sao nằm khỏi cái món ba nè bong ôn nè chẳng mong là khỏi sao vậy mơ ạ nằm khỏi bà này là khỏi sao mà đâm toàn khăn nó te bờ dùng lại đột phía sặc tới miền Nam mơ bong ôn này làm nằm khỏi cả nó ngoa bạt này này xạ vậy này khỏi chma làm khỏi chma cặp kêu về bàn báo lớn lọ tầm lọ nè cả dân phơ pi prang môn kêu về ấy thôi này khỏi bổ sát tay đây đi thế là bán kêu bàn ấy về đọc màu mày ấy tiền ní khvat làm pring họ mày tiết bàn phà là toàn play pring ấy cái pring mà lè bằng bộ này nè đào lấy bàn thùng này anh ấy cái bàn phà play ơi này play cái đập bay nè cái đập bay để bằng ổn sẽ cái đập bay này cái đập bay đập bay
ô bạn tràn đàm ta bong ôn phần nâng mày trong bàn lụa ơi mày trong bàn lụa hai nè bong ôn trời cà pring khai pring chui cầm măng quạt phong sao là đàm sợi dây krong mà nãy sòng krong phun thum bong ôn mơ sao bọc bia bọc krong cho ta làm pin đàm nè pring nhá chất bàn pha lai bàn thời ca phèo phong bong ônนี่นี่ประมาณดามเตี้ยบองพระโอนดามทมมันนะคราวนี้มีอันนี้บุญดามพลายประดานี่พลายเนอะอันนี้มวยตัวมวยเย่จะมือนำนี้เสียดังบานตีเป็นบุญดาวมั้ยได้เป็นพาวนี่บุญปมวยดามปลาดามหนึ่งหมกเตี้ยสุดรับไปดังไม้บานลอยปีวีเอ้ยนี่พลายสไฟบองพระโอนนอนบองพระโอนจะมือดาวดีมวยเตี้ยดามไอ้เก๊กะฮาวไม่ใช่ดามใส่เก๊สันดานนะใส่เก๊พลายมาดังนี่ดามมาดังจับดามกายมาดังจับดามกายนี่มันดังมาดังน้องพลายวับดามเจ้ามีนปีดามไปปีดามน้องบองปอนบาดใหญ่เต้นะไปฮะไปแง่ซ่านี่งวบใครปรังเหรอบองปอนงวบติดบ้านดอกประมาณอยู่รวมดำ60 ดำรัวบ้าน30 ดำเชียงให้กระปงกระปงขายภาษานี่ยังเรียบจำทั่วตีได้เบอร์อันนี้พลายวีทมมาสไฟใส่เกสไฟนั่งในวางพอนี่เปียบสมัยเยอะเนี่ยกระบายเตียบบานตามที่เตียบบางพอนตะไบงอบลิงนี่ตะไบบางพอนงอบเรียกดอกกาวิรุอัลเตอันนี้ใส่ตีใส่ตายมันกระเด็นหอยจักหอยมันไหนชิ้นกันเนี่ยนะครับอันนั้นชิ้นกันเนี่ยนะบางพอนตายไหมไม่ใช่เนี่ยนี่บางพอนจักหอยประมาณโมพาไลรุ่มเด้งบานมากุ้มถมบานมากุ้มlàไงดาเมรุ่มเด้งที่นะมาจริงที่นะปริงพวกนี้ดังมาเข้มสบายจะได้เมื่อเรียบจำเมื่อจุปูบานมาดามเบี้ยล้อซอบองพวกน้อยเมื่อเบี้ยลังเบี้ยกระดาษคลังเปย์จ่อตึกดอกโก้ก็จังได้เบี้ยกระดาษคลังเปย์หลังสลาวฮะลาวดามดอกโกบานทมปีดามมันลุกหน้ากราวนั่งเนี่ยดามขดซาจะบองโอนเนี่ยเขามาจับพอกอดมาดามนั่งลวดละโหตั้งบานมาดามนั่งนี่นู่ดอกเอาโอนเนาะดอกนั่งสันนี่ดอกเนาะจงอ่ะดามขดซากอดจ่าโอ้ยด่ากอดทำไมนั่งนี่ยังวันนี้เราพเวียดสนามมานะขายปลามาดามเตี้ยขายปลาเปลี่ยนแคลไอ้บ้านnàyขายปลาดักสายสัปดาห์ไม่เตี้ยtớiสัปดาห์đãเตี้ยแล้วบัวปอนมาจมเนี่ยปอนปลอกยมปอนปลอกยมอันมาหากำลังคือมาช่วยยมนั่งเมียนกำลังใส่ประมาณแต่บางปอนเลยคือจะแก่น้องเปิดโมนั่นนั่งกระนะขนาดงอบออกให้ปนังไอ้บางปอนแต่น้ำพอไม้คนบองปอนนั่งแต่ไม้นมาบองปอนนั่งคำปรังต่อสู้มีน้ำกระตูดนี่กระตูดปริงน้ำหมกอันนี้ทำน้ำปริงอันนี้ก็ทำหมกวิปีดามนี่กระตูดอันนี้ดามไอ้เก๊กะหาวไอ้เก๊บองปอนสรีสรีพลายตุยๆบองปอนสรีตุยๆจ้ะเนี่ยนี่ดามสรีบามาดามนะตัวบานดามได้ตัวนี้ไปนี่มันลูโอ้มันลูมาได้ที่ยมเอาหายสปัดจิ้วมันเป็นตัดสอยอะไรอย่างนี้บองปอนเปลแผลเลียงเมาส์ดังเอาไว้ดอยใส่กินเนี่ยดามแผลเปลือกนั่งนะจะเมื่อแผลเลียงเมาส์วิดเปรียดเป็นดังจังแต่นั่งดามแผลเปลือกวิจังไอวิดดอกเมาส์จังนะ
រួចដាំគ្នាល្អទេរេងនេះសកូនចឹងបងប្អូនវាដោះមកព្រោះយើងដាំវាកន្លែងហ្នឹងអញ្ចឹងទៅវាដោះវាធ្លាក់មកកូនគ្រាប់ពីអីចឹងទៅធ្លាក់មកវារងចាំតាស្ដុយគេបើសម្រាប់មិនស៊ីងាប់ទេភ្លៀងមកធ្លាក់មកដោះព្រាតនេះដូចកូនស្ដីនេះកូនផ្ទីកូនអីហ្នឹងហ្នឹងផ្ទីដូងចាំមើលកន្លែងទៅហ្នឹងណាភ្លៀងមកដឹងតែទ្រុបត្រូលហើយកន្លែងហ្នឹងភ្លៀងមកដឹងតែទ្រុបត្រូលហើយជីវិតសុខសែមើលទ្របគាត់ចឹងបងប្អូនអាផ្លែវាមកហ្នឹងអាហ្នឹងទ្របពុតញងអាទ្របពុតញងហ៎បងប្អូនហៅទ្របចកោមហ៎មើលកាពិតអានេះម្លេចដាក់តង់ជួបងប្អូនអូកាខ្ញុំនៅមួយយាយខ្ញុំប្រប៉ុនហ្នឹងគឺដាក់ពេញដីនេះសកលកូនទ្របហ្នឹងកូនទ្របពុតញងហ៎វ៉ាមើលមកលេងចាស់បានយូរនេះឃើញចេញផ្កានេះបងប្អូននេះចេញផ្កានេះឃើញនេះចេញផ្កាចកោមហ្នឹងហ្នឹងទ្របចកោមឬទ្របពុតញងរួចកូនមេឃដល់កឲ្យមេឃមកនេះសកូនទ្របពុតញងអត់តម្លេចវាបងប្អូនខែហ្នឹងអត់តនេះខែធ្លាក់ភ្លៀងយើងម្លេចដាំបានហើយនេះកូនទ្របពុតញងមកផ្ទះចឹងបងប្អូនចេះពេលខ្លះចង់មកផ្ទះចង់មកសប្បាយយើងអាចមកធ្វើផ្ទះយើងបានរួចពួកយើងអត់នៅបើម៉ាក់ខ្ញុំនៅប៉ាខ្ញុំនិយាយរួមម៉ាក់ឧស្សាហ៍ជាងនិយាយត្រង់ម៉ាក់គាត់ចូលចិត្តកញ្ចប់ជាងប៉ាបើចឹងទៅគាត់ម្លេចគាត់អីចឹងទៅរួចធ្វើទៅហ៊ាននេះហ្នឹងទៅឆ្លោះគ្នាតែនិយាយតាខ្ញុំហ្នឹងអូនប៉ាយ៉ទ្របពុតញងច្រើនណាស់ចាំមើលអានេះគាត់ដាក់តាមព្រំដែកតែខ្លាចតាលើកទី3មកម្ដងទៀតនឹងរត់ងាប់អស់ទៀតហើយគ្មានសល់ទេបងប្អូនយើងអត់នៅផ្ទះហ៎មកវាដោះប្រហែលខែសោះហ្នឹងដោះនេះបងប្អូនកន្លែងទៅនេះអាកន្លែងទៅហ្នឹងគឺកន្លែងគាត់ដាំប្រភេទស្ដីគេល្មៀតមកដេងបល័យអីចឹងណារួចដើមអីគេនេះសភ្លូអីនេះអញ្ចឹងណាបងប្អូននេះដើមសភ្លូអញ្ចឹងនេះហ្នឹងសកូនសភ្លូណាចាំមើលហ៊ានតែខែភ្លៀងមកបងប្អូនទំនងទ្រុបត្រុលតំណាំហ្នឹងជាមួយអីគេបាញ់ឆាវអូញាក់សាច់ណែហ្នឹងបងប្អូនសកូនវាដល់មកហ្នឹងកូនសភ្លូសម្រាប់មួយបាញ់ឆាវដល់អស់តោះនេះដល់មិនបាច់យេជាមួយហ៊ានភ្លៀងមកនេះបងប្អូននេះដើមសបួជន់ផោះគាត់ណាហ្នឹងវាដោះឡើងវិញយើងកោះបងប្អូនយើងកោះទៅខែអីគេវាលាស់ខែភ្លៀងខ្លះមកវាលាស់ឡើងវិញហើយនេះឃើញវាចាប់ដើមហ្នឹងនៅខ្នក់ទៀតដល់បងប្អូននោះអានោះបល័យអានេះស្ដីគេហៅគេមិញនេះអីគេល្មៀតអានេះបល័យបងប្អូននេះបល័យនឹងបល័យកន្លែងហ្នឹងបល័យកន្លែងហ្នឹងល្មៀតនោះនៅកន្លែងស្បៃនោះអីទៀតសកូនសភ្លូតោះបងប្អូនភ្លៀងណាហើយមិនអានេះកាទៀបអូយបងប្អូនអើយបើបាននិយាយរួមយើងនៅផ្ទះយើងណាអត់រត់អត់រត់អីគេអត់គេបាញ់គ្នាហ្នឹងណាការឆ្លៀនពេលហ្នឹងយើងបាននៅផ្ទះយើងធ្វើជុំវិញយើងរស់របៀបកសិកម្មយើងងាប់ហើយតបាយនឹងក្តាប់មកច្រើនតែផ្លែវាសัตว์ស៊ីងាប់អស់សัตว์នេះដាក់លងាប់អស់មិនថាអានេះត្រូវបំបាយពេញដីនេះកូនត្រប់ពុតញងចាំមើលខែភាសាមកបំបាយមិនចែមិនណើកូនត្រប់ពុតញងមកគោកចូលមកបើយើងនៅចរិតយាយលោតវិញចុយម៉ែនេះអានេះមិនចែអានេះវាដោះគ្រាប់ធ្លាក់រួច5ខែមកអត់នៅហ្នឹងប៉ានេះល្មមបំបាយដាំដូចជុះតែយើងបំបាយស្អីមានណានៅផ្ទះរួចខែហ្នឹងអត់មានណានៅស្រោចទឹកបើឡៃជន់នៅភៀសសឹកព្រោះគាត់មកវិញបងប្អូនហើយរ៉ូស៊ីអីបងប្អូនឃើញស្ងាត់ជ្រាបមកដល់ផ្ទះយីរួមមកដល់យើងឃើញដីទលាអញ្ចឹងយើងចេះចង់ដាំនេះចង់ដាំនោះរហូតបងប្អូនតែយើងនៅផ្ទះយើងអត់បានកក់ក្ដៅស្រួលនៅបារម្ភមកលើកទី3ទៀតហើយបានសុខសប្បាយទៅលោកមើលដីមីខ្ញុំគាត់ទៅរោស៊ីធ្វើការរោគចាក់អស់ហើយសារនៅផ្ទះរោគអីអត់បានខ្ញុំគាត់ទៅអស់ហើយទុកផ្ទះទុកសបាយចោលគេលួចទៅបីរោគឆ្នាំងក៏លួចអស់ហើយអើយបន្ទោសចោលមិនបានណាអូនណាបើគ្នារោអីមិនបានដែរមើលស្វាយ